ស្ដីពុកម៉ែបងប្អូនហ្នឹងថ្ងៃនេះខ្ញុំកាប់បាន Honda Scoopy ស៊េរីឆ្នាំ2014មកគ្រឿងទៀតហើយបាទហើយហ្នឹងហើយពុកម៉ែបងប្អូនហ្នឹងដូចជាឡាយកាត់ខកាត់ឈុកអីបងប្អូន ខ្ញុំទៅហើយបើស្រាប់បងប្អូនណាដែលថាស្រឡាញ់ប្រភេទអូតូឬក៏បងបងស្រីស្រីចិត្តប្រភេទអូតូក៏លេចមើល Honda Scoopy ស៊េរីឆ្នាំ2015អ2014ឬក៏2015អញ្ចឹងពុកម៉ែបងប្អូនហើយម៉ាស៊ីនអត់ហុយអត់ អត់ផ្សែងអត់តោអត់បុកអត់ប៉ះអញ្ចឹងពុកម៉ែបងប្អូនជិះស្រួលមែនទេម៉ូតូនេះខ្ញុំជិះខ្ញុំជិះដល់លេងរយៈពេលចូលឆ្នាំហ្នឹងខ្ញុំជិះដល់លេងរយៈពេល5ថ្ងៃអញ្ចឹងពុកម៉ែបងប្អូនជិះស្រួលណាស់ខ្ញុំជិះឆ្លងខេតហ្នឹងបងខ្ញុំឆ្លងខេតអំដែកអញ្ចឹងពុកម៉ែបងប្អូន និយាយលេងសើចពុកម៉ែបងប្អូនគឺខ្ញុំជិះឆ្វែជុំវិញអង្គរអញ្ចឹងរយៈពេល5ថ្ងៃអញ្ចឹងចូលឆ្នាំគេមានតែ3 3ថ្ងៃទេខ្ញុំខ្ញុំចូលឆ្នាំលើ2ថ្ងៃអញ្ចឹងបងប្អូនហើយកលេមើលខ្ចោខ្ចង់យើងមែនទេបងប្អូនគឺស្អាតហ្នឹងបងយើងក៏បានធ្វើទេយើងកាត់មកមិនគេយើង លក់ជូនអញ្ចឹងហើយសម្បីតែទឹកអីក៏យើងអត់ធ្វើបានលាងដែរពុកម៉ែបងប្អូនមើលកាលជើងអីស្ទឹកដីអញ្ចឹងយើងអត់ធ្វើបានលាងអីទេហើយស្គមតែពុកម៉ែបងប្អូនមកឃើញវីដេអូខ្ញុំមកជួយ like ជួយ share បើសិនជាពុកម៉ែបងប្អូនអត់មានធ្វើការទិញដាច់ឬក៏អត់មានលុយមកទិញអីពុកម៉ែបងប្អូនអាចបងលក់សុតបានដោយគ្មានអ្នកតានេះហើយក៏គ្មានត្រឹបចូលរួមលក់សុត100%គ្មានត្រឹបប្រចាំហើយអាចតាក់ទងតាមលេខ Telegram ខ្ញុំបាន097 79 25 659ទៅពុកម៉ែបងប្អូន ម៉ូតូស្អាតណាស់ពុកម៉ែបងប្អូនអើយសកាត់ឈប់ចឹងណាបើបងបងស្រីស្រីឃើញសិតតែខ្ញុំជួបហ្មងខ្ញុំបិទមកចិត្តទេពុកម៉ែបងប្អូនទិញឲ្យកូនស្រីជីតារៀនហើយទិញឲ្យប្រុសទិញឲ្យប្រូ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 ដប់សក់វែងអីក៏ស្អាតដែរព្រោះសក់វែងក៏ស្រឡាញ់តែប្រភេទអូតូចឹងបងប្អូនអូតូហើយសំខាន់ភ្លើងវា LED ពុកម៉ែបងប្អូនសំខាន់ភ្លើង LED ស្រេចបងបងណែថាស្រឡាញ់ភ្លើង LED ភ្លើងហ្វាអញ្ចឹងត្រូវហើយព្រោះសេរីក្រមនឹងទៀតវាមានតែភ្លើងក្រហមភ្លើងក្រហមវាអត់សូវភ្លឺទេពុកម៉ែបងប្អូន ចាញ់ភ្លើង LED LED អញ្ចឹងគឺភ្លើងភ្លឺមែនទែនហើយហ្នឹងហើយដូចខ្ញុំបញ្ជាក់ឲ្យចិត្តទេពុកម៉ែបងប្អូនតម្លៃធូរថ្លៃមែនទែនបើសិនជាពុកម៉ែចង់ទិញដាច់អាច chat មក Telegram ខ្ញុំឬក៏ chat មក chat ខ្ញុំផ្ទាល់ chat ក្នុង page ឬក៏ chat តាម TikTok ក៏ខ្ញុំមានតម្លៃ VIP ជូនបងប្អូនដែរខ្ញុំលក់តម្លៃ discount ជូនបងប្អូនជូនពុកម៉ែបងប្អូននិយាយចឹងជឿមិនខ្ញុំបញ្ជាក់ពុកម៉ែបងប្អូនម៉ូតូនេះស៊េរីឆ្នាំ2014 15អញ្ចឹងព្រោះខ្ញុំមិនសូវស្គាល់ហើយប្រភេទអូតូអញ្ចឹងបើស៊េរីខ្ពស់ជាងហ្នឹងខ្ញុំស្គាល់បើស៊េរីទាបជាងហ្នឹងទៀតខ្ញុំអត់សូវស្គាល់ទេហើយស្គាល់ពុកម៉ែបងប្អូនមកឃើញការវីដេអូរបស់ខ្ញុំមកជួយ like ជួយ share ជួយ comment អញ្ចឹងហើយដៃជើងយើងស្អាតមែនទេបញ្ជាក់ពុកម៉ែបងប្អូនម៉ូតូនេះយើងអត់បានទៅធ្វើខ្ចោកចងអីទេគឺកាត់មកសំណុំស៊ីនអញ្ចឹងសំណុំស៊ីនមិនគឺយើងអញ្ចឹងហើយរឿងផ្លាកលេខអីពុកម៉ែបងប្អូនឆ្ងល់ហើយពិតជាឆ្ងល់មានសួរថាផ្លាកលេខតាណាផ្លាកលេខខ្ញុំដោះទុកបងប្អូនផ្លាកលេខខ្ញុំដោះទុកពេលពុកម៉ែបងប្អូនត្រូវអីខ្ញុំចាប់ផ្លាកលេខជូនអញ្ចឹងពុកបងប្អូនស្អាតណាស់បងប្អូនហ្នឹងហើយអរគុណច្រើនពុកម៉ែបងប្អូនវីដេអូហ្នឹងអត់មានអីច្រើនទេកាលពីលក់ម៉ូតូអញ្ចឹងបងប្អូនអរគុណច្រើនជូនពរសំណាងល្អហេងហេង។